Hết rồi đóng thiệt. Ok là như con này nó cái okay. Một sẽ lại có cống rồi cho người tha thì nó cứ dư chậm ăn thôi cầm thì được bài thẻ chẳng ấy năng ngày ok là giờ mới chậm miên sẽ cầm thiệp ấy cả lá nhỏ nhóm chậm này nó không nên cho đông đường thành nó không nên hơi cho người tha cứ cầm thì được bài được nó cứ lại khó kế chứ mới chậm tan ăn chậm tan ăn nó không nên đâu chậm mới thật ta ôm miên sẽ cầm thiệp về cả lá bị cho pi được bài hơi chậm mới thật ta mà cha khu mà nó miên là ca đại chẳng may ok là giờ mình cho đông đường thành tại mình cho đông đường thành ຕົມໃຫ້ແນ່ເນາະຄືໂຈກສັບສະໄຄບຕູຊັ້ນແນ່ໂຕບາມວິດີໂອໃໝ່ໆຈະປະຕໍ່ຕໍ່ຕິດພິຊົມເປັນບລັອກໂອເຄລະເຈົ້າຈັ່ງຢ່າຍຖ້າຕິດຕານຸມີໄພໄພສາໄພຄອກກີ້ຫມໍຢູ່ຫມໄພບໍ່ກົມນະເລື່ອງນີ້ຄືໄພພໍໂຕຢູ່ຮອດຮອດຮອດອີ່ນາອີ່ນາມັນຢ່າຍຈັ່ງໂຈລົມຕູຊະນາຈັ່ງເມືອອອກເດຕ້ອງຢ່າຖາມເໝືອນຍັງຢ່າຍມັນຄືມີການໂຈລົມປີອ້າຍດອລຊົວຖ້າຊ
បាទសូមរីវាទស្សនៈនៃការ surprise ដូចតទៅរបស់ខ្ញុំឮថាគេ surprise ហ្នឹងគឺវាអាប់ផ្លែកកគេអាប់ផ្លែហ្នឹងវាមិនយើងមកបាទអឺវារបៀបថាធម្មតាការ surprise វាចេញមកគឺ surprise យកដោយធម្មតាធម្មតាដែរលើកនេះគឺជាការសម្ដែងឈុតឆាកចាំអ្នកទាំងអស់គ្នាចូលរួមទស្សនាសិនអញ្ចឹងកុំភ្លេចជួយចុច like វីដេអូនេះក៏ដូចជាអ្នកណាគេអត់ subscribe ជួយ subscribe គាត់អ្នកមួយហ្នឹង yes idol ខ្ញុំយ៉ាបិចបិច vlog យ៉ាអឺចុំនេះរីទស្សនាបាទឥឡូវមើលហើយគឺជាដបទឹកក្រហមគឺមានលក្ខមានអីអីហងត្រូវតើថាគឺខូបហ្នឹងគឺវា big you big surprise ហ៎អញ្ចឹងប្រហែលជាអ្នកនរគ្នាឃើញដឹងហើយហើយចង់និយាយថា surprise លើកនេះគឺប្លែកខ្លាំងគឺមានអីណាទឹកក្រហមទឹកអីណាជន់រងគ្រោះអីណាណាយងគឺច្រើនហើយស្មារតីហើយស្មារតីទឹកយើងមានប៉ុណ្្នឹងណាបាទចុះចុះថាឥឡូវយើងមកដល់អីមកមកហើយមកញ៉ាំតបពីនិយាយគ្នាហើយពី plan មកក្រុមក៏ដូចជាមានរណាដូចធ្វើបាបផឹកអីពេកចឹងដល់ហ្នឹងគាត់ទៅវាដាក់ថតគាត់មកចឹងគាត់ចាំមកហាហាហាបាទមិនអេឡាឌីខេសមីវ៉ាត់មកយាយមានអារម្មណ៍ហ្នឹងទៅពីកៅធុតទៅធ្វើចឹងមានអារម្មណ៍ថាគាត់ធ្វើបាបខាងនោះហ្នឹងទៅបាបខាងយើងហើយគ្នាយើងមកនេះគ្នាយើងហើយជា5 6នាក់គុំឆាំណាឆានរាប់ទាំងប្រជាគុំណាស់អូខេមានអីថ្លៃមានអរថាសូមជូនពរឲ្យប្រជាគុំណាស់សុខភាពល្អហើយជាពិសេសនោះនៅថ្ងៃចូលពីមកពុំធ្វើប្រែងឯណាហើយដល់វាជាពិសេសនោះសូមឲ្យគាត់ហ៊ានប្រកាយជាពិសេសនេះតែខ្លួនហ្នឹងហើយដល់យេឥឡូវនេះខ្វះសំភារៈបន្តិចបន្តួចខ្វះតែ100ភាគ1ឯង1ភាគ100ឯងក្នុងអាហ្នឹងអាហ្នឹងគឺជារបស់ពិសេសហ្មងអូខេចង់ដឹងថារបស់ពិសេសហ្នឹងឯងគេមកឥឡូវខ្ញុំទៅទិញជាមួយនឹង idol ខ្ញុំតែចូលរីនេះទស្សនាទាំងអស់គ្នាអូខេបាទឥឡូវនេះខ្ញុំទៅទិញបោះសំខាន់មួយសម្រាប់វិទ្យាទៅដល់នំខេកអញ្ចឹងមកเอ๊ะดูอยู่เนาะดูอยู่เนาะจัดแทนดินจัดเอาข้าวเหมาะเตรียมจากใดเอ้ยกูอ่อยนะตากูอ่อยนึกโปรดีแม่นแต้นแล้วถึงไม่ถึงไม่ยืนแล้วอรุณเห็นซื้อจันไหนเอ้ยจันไหนยังมีรัดนะจันไหนจะอันจริงมาแขวติดบ้านไหนใจ
นี่จ๋าสกอร์บ้องแพ้สกอร์เอ้ยคลับมวยคนนี้ yes บ้องบ้องแพ้กันได้จ้ะกอดกอดนี่จูบไปไปแฮงไงกอดเถอนี่กอดกอดกอดเถอมาโตเกี้ยลให้ให้แลนด์กี้ลานกี้ลานกี้โดยลานบ้านบ้านยมเหมือนเด็ดจะน่าทำเหมือนเด็ดนะบ้องนี่ยมอาจยมจังไอ้บ้องจริงมาแขวติบ้านนัดบ้องจริงมาหมดสมดติงมาบ้องนี่บ้องแผลกระได้ก่อนเถอลานกี้น้องหมดสมดแต่แล้วปงแตะตองตะเกียตะไอให้นี่บ้องแผลกระได้ก่อนสกอลลี่บังไงยมแตะตองตะบังไงอาจช่วยมาช่วยกวาดติบ้านนัดยมช่วยได้แต่แตะตองอดกัดจังเนี่ยบ้านนัดเดียวអំបីគ្រប់យ៉ាងអំបីស្រីអំបីមនុស្សអំបីមនុស្សទៅទៅធ្វើទៅទៅត្រៀមណាមិនដឹងខ្ញុំចាំមកចែកខ្លាចទៅសើចតោះតោះតែទៅអត់សើចអញ្ចឹងនិយាយគុំសើចឥឡូវលោតលោតឲ្យដប់បងអូទៅលោមកខ្លាចទៅស្គាល់ជាមកជើងទៀតរកកថាសំណាមអីអង្គុយលេងកញ្ចក់ហ្នឹងអត់ទៀតមកជើងធ្វើកាប់ខ្លួនឯងថាហត់ហត់ភ័យភ័យឥឡូវតិចទៀតតិចទៀតខ្ញុំពងទេទៅនេះបងប្អូនគាត់ទេទេទៅមិនគាត់ឈាមក្បាលហើយអូមកចឹងណាមើលឈាមហ្នឹងគឺប្រឡាក់ទៀតឆាមកវាបងទាំងថាបងគ្មានសិទ្ធិនៅក្នុងការគ្រប់គ្រងឬក៏ខាត់អូននោះទេតែអ្វីដែលបងសុំយ៉ាងគឺចង់អូនឯងយកចិត្តដល់បងផងណែអូនណែណែអូនទឹកភ្នែកអូនធ្វើឲ្យបងយំតាមចរណៃមានលក្ខណៈមនុស្សអត់មានកម្លាំងយល់អត់លក្ខណៈមនុស្សឈឺអញ្ចឹងបាច់ឡានមកគុំចុយដើម្បីបាធាអ្នកនរនេះមើលហើយចាំមែនណាលៀបដីតិចសួរបងឈាមខ្ញុំមិនចេះណាងាប់ឈាមតែក្ដេរព្រោះអីម៉េចខ្លាំងតែខ្ញុំមកបងប្រទេសតោខ្ញុំតោមានរត់ក៏បានអត់ទេតោប៉ះនេះមិនហ៊ានសាងតិចតែឥឡូវចេះប្រាប់គាត់ថាម៉ូតូនឹងយកទៅនេះហើយគេលើកឲ្យលើកឲ្យអ្នកណាគៀគៀបុកមួយថ្មបែកក្បាលចូលចាក់ក្តែងអង្គុយចាក់នេះហើយលើក្បាលអញ្ចឹងយើងអាចចាក់ឲ្យគាត់បែកក្បាលចាក់ទេចាក់ចាក់លើក្តាស់ហ្នឹងឲ្យឲ្យអញ្ចឹងមែនចាក់ទៅណោមកអើចាំមកអេមកតបហិតក្រដាសតបហិតក្រដាសចាំខ្ញុំទេទៅប្រាប់ចារុឲ្យស្រាប់តែទូរស័ព្ទអ្នកចុះហ្នឹងឯងហ្នឹងឯងអូស្ទេអូស្ទេណែហើយមិនថាហើយមិនគ្នាដល់មកទេម្ដងទេមកទេម្ដងទេមកម្ដងទេមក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 ហើយមិនកាន់ហើយមិនកាន់ណែណែមកដល់ល្អហើយណែរៀបចំហើយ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 មកដល់ហើយនេះនេះចាំខ្ញុំមានចាំហើយយកមែនទៀតបាត់ហើយដល់ដាក់ណាដល់ហើយលឿនលឿនសំខាន់ចំខ្លួនសំខាន់ចំខ្លួនចូលមកដំណងស្អីហ្នឹងបាទអានលើសំខាន់យើងចូលកន្លែងនេះហ្មងអឺចូលទៅហ្មង
mới mà đi. To you, happy birthday. Prank, you know, prank, cop. Oi, clang, you know, clang, you know. Oh. นี่กลุ่มนัดอ่ะนี่นี่กลุ่มนัดอ่ะกลุ่มนัดอ่ะบ่าแล้วมันจ้องจะท่ามันยิ่งแปลงกว่าบ้านสำหรับใช่คือแต่ซาเยอะเหี้ยบุญของการบ้านสำหรับโอเคโมจะตามไม่ไม่รอไฟหาอะกำรำแม่งไปไปไปออไปออเด็ดบ้าบ้าเออแล้วต้องสวมจ่าขวบนอนมองตาดอกไปกีแปลงตะกอกีเวอร์จังตาเมียเราไม่ได้เออจังไวจังอ่ะเอ้ยตัวก่อนนี่เอ้ยก่อนเนี่ยเนี่ยสำหรับใหญ่เนี่ยตัวณตัวอาจย่อญมตาเตยสันได้เนี่ยตามสถานีตู่ตัวบ้านบาดย่อซีถูกใครถูกใครถูกใครบาดย่อเลยเหรอเออเออแม่เรากดเรียกแม่นี่ป้องแม่ญมเอ้ยอืมกับปะเตยគេថាធ្វើបានម្នាក់នេះតើដល់ពេលម្នាក់តាក់តងដល់ខ្ញុំហើយមិនបែរមិនភ្នែកបងឡើងក្រហមទេមកមិនភ្នែកបងឡើងឡើងក្រហមចឹងអត់ទេចូលអារម្មណ៍ខ្លាំងពេកអឺអមហ្នឹងគេថាគេអូនេះមិនដបងអត់ទៅអីមិនដបងម៉ាន់ណាគេតេមកលេងដល់ពេលទៅលេងដល់ពេលគេយំអញភ័យដែរអើយនឹងប្រែកំហាយំចាំមុននឹងមានអ្នកបន្តបន្តទៀតមើលគេដាក់ថោខ្លួនគេហ្នឹងហ៎ទៅគុំណាត់ទៅគុំណាត់រត់វិញគេកន្តែងមួយទៀតចែអាធំមុនអាធំពិសេសជាងគេចុះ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 លោកប្រុសហើយចង់ថាបន្ទាប់ពីកម្មវិធីសប្រាយមិញហើយចង់ជួបពូគាត់មិញដែរខ្ញុំចង់ជួបពូគាត់ធ្វើមួយដែរហើយខ្ញុំចង់ជូនពរបំផុតគឺសូមឲ្យគាត់មានសុខភាពល្អវាឆ្លាតជាពិសេសនោះគឺសូមឲ្យគាត់ហ្នឹងមើលអីច្បាស់បន្តិចដោយសារមើលអីច្បាស់បន្តិចមើលអីច្បាស់បន្តិចមើលអីច្បាស់បន្តិចដោយសារតែគាត់ហ្នឹងភ្នែក4តែខ្ញុំស្គាល់តែគឺមួយតែភ្នែក4ភ្នែក4មកគាត់ភ្នែក4ហើយតែចាញ់ខ្ញុំភ្នែក2ទៀតចាសាធុអឺចង់ជូនពរដល់ណៃចង់ជូនពរដល់ណៃថាចង់ឲ្យមានសុខភាពល្អហើយកុំឲ្យមានការផ្លេចផ្លាំងច្រើនយ៉ាងការចងចាំល្អជាងមុនហើយរៀនបកកែហើយតាណាម៉ាណាជួបតែរឿងល្អល្អអានេះនេះនេះជួបគាត់ចាណៃគាត់សុខភាពល្អហើយរៀនបកកែអានេះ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 ចាមកជួបអត់ជួនពអត់ជួនពជាបឋមខ្ញុំបាទកណ្ដាលថាមិរិតតាំងនាមឲ្យមិត្តភ័ក្ដិរបស់នេះបកគោលា Happy Birthday to youយ៉ាខ្ញុំសូមជូនពរឲ្យយ៉ាមិត្តភ័ក្ដិរៀនកាន់តែពូកែយ៉ាខ្លាចជាមនុស្សអរក្នុងសង្គមជាពិសេសឲ្យមានអើយជាពិសេសគាត់ចង់មានន័យថាគាត់មិនជាមនុស្សល្អក្នុងសង្គមមកជួយគាត់ជូនពរចាថានឹងជាមនុស្សល្អនៅក្នុងសង្គមរហូតនឹងមានសម្រាប់កាន់តែស្អាតជានិច្ចយ៉ាអូខេមិញបន្ទាប់ពីស្ដាប់ពួកគាត់ចង់ថាជូនពរហើយឥឡូវដល់វិញខ្ញុំម្ដងខ្ញុំមានអីទេជូនពរឲ្យស្អាតជាងមុនរៀនបកកែឆ្លាត
hai chị bị xét nút khơi chạy bông chụp mặt này chạy thao ok mẹ bắt đầu đây yeah.